បាទសូមជម្រាបសួរពុកម៉ែបងប្អូនស្វាគមន៍មកកាន់បុស្បាអូតូសាជាថ្មីម្ដងទៀតហើយថ្ងៃនេះមានឡានថ្មីចូលមកគ្រឿងទៀតហើយគឺឡាន Toyota Corolla S ឆ្នាំ2004ដែលជាប្រភេទឡានម្ចាស់ដើមទី1ផ្ទាល់តែម្ដងសម្រាប់ឡាននេះគឺនៅស្អាតល្អទាំងអស់ចំពោះការតុបតែងបងប្អូនដូចជាអត់ចាំបាច់យកទៅថែមថយអីទៀតទេទាំងក្រូមេទាំងសបកកង់ទាំងខាងក្នុងទាំងខាងក្រៅគឺគ្រប់យ៉ាងលេងរួចរាល់អស់ហើយជាមួយនឹងអំពូលគុជថែមទៀតបាទគឺបងប្អូនបើកបរពេលយប់ជាមួយនឹងអំពូលគុជគឺងាយស្រួលមើលមែនទែនណាអញ្ចឹងសម្រាប់ឡាននេះបងប្អូនអត់ចាំបាច់យកទៅថែមថយទៀតទេគឺនៅសំណុំស្អាតហើយយកទៅគឺដឹងតែប្រើតែម្ដងចំពោះអេតាខាងក្នុងនិងអេតាខាងក្រៅគឺនៅថ្មីខ្លាំងមែនទែនសម្រាប់ឡាននេះម្ចាស់គាត់អត់សូវប្រើប្រមាណទេភាគច្រើនគឺគាត់ទុកចោលច្រើនជាងបាទអញ្ចឹងបងប្អូនដែលគាត់មិនសូវជាប្រើម្ដងម្កាលឬក៏ប្រើញឹកអូខេបើបងប្អូនអត់ចង់ជិះក្បាលជាមួយនឹងប្រព័ន្ធ Hybrid អាគុយ ABS ឬក៏អ្វីផ្សេងហ្នឹងគឺបងប្អូនអាចរើសជាមួយនឹង Corolla នេះបានហើយពីព្រោះ Corolla នេះបើនិយាយពីកម្រិតស៊ីសាំងធៀបជាមួយនឹងរថយន្ត Proof វាលើគ្នាប្រហែលជា1លីត្រទៅ1លីត្រកន្លះទេរយៈចម្ងាយ100គីឡូបាទតែបើនិយាយពីភាពធន់ភាពជាប់របស់វាកុំឲ្យជីកក្បាលរឿងចូលជាងហ្នឹងបងប្អូនអាចរើសជាមួយនឹងកូឡាណាបាទអញ្ចឹងសម្រាប់ការបើកបោស្អាតលបងជាមួយនឹងឡានមួយគ្រឿងនេះខ្ញុំបើកផ្ទាល់ខ្ញុំជិះវាផ្ទាល់គឺថាវានៅអែមបាទទាំងជើងក្រោមទាំងម៉ាស៊ីនគឺអត់មានបញ្ហាសម្លេងគ្រោះខ្លាក់ដុំក្តាំងអីទេគឺស្ងាត់ល្អហើយនឹងល្អមែនទែនបាទជាមួយនឹងឡានមួយគ្រឿងនេះអញ្ចឹងបងប្អូនដែលគាត់ចាប់អារម្មណ៍ជាមួយនឹងឡានមួយគ្រឿងនេះបងប្អូនអាចមកធ្វើការបើកស្អាតលបងបាននៅទីតាំងរបស់យើងផ្ទាល់នៅបូរីពិភពថ្មីផ្លូវជាតិលេខ3ដូចបញ្ជាក់ជូនអញ្ចឹងគឺឡាននេះគឺឆ្នាំ2004ប្រភេទ Corolla S មកចាស់ដើមទី1តែម្ដងអញ្ចឹងបងប្អូនដែលគាត់ចាប់អារម្មណ៍កុំឲ្យម្លងផុតឲ្យសោះណាបាទអរគុណច្រើនបងប្អូនសូមជម្រាបលា